ស្រីបងហើយថ្ងៃនេះខ្ញុំក៏បានមកចូលក្នុងព្រៃរើសខ្យងរើសញៀវរើសអីទៅបងប្អូនហើយថ្ងៃនេះភ្លៀងតាំងពីព្រឹករហូតបងប្អូនចាំតែរាំងចាំអត់វារាំងសោះឥឡូវវិចតង់មកដែរការពារកុំឲ្យវាភ្លៀងខ្លាំងខ្យល់ខ្លាំងបងប្អូនហើយថ្ងៃនេះក៏យើងទៅរើសខ្យងរើសអីក៏ធ្វើមុខម្ហូបនិយាយថាអាំងនៅក្នុងព្រៃបងប្អូនតែដឹងអាំងខ្យងឬក៏អាំងញៀវបងប្អូនចាំមើលរើសបានអីអាំងនឹងទាំងអស់គ្នាបងប្អូនតោះទៅទស្សនាអស់គ្នាបងប្អូនហើយបងប្អូនខ្ញុំក៏ភ្លេចប្រាប់បងប្អូនដែរក៏មេឃភ្លៀងចេះនៅតំបន់នេះមានទាំងខ្យងមាត់វាចនៅតាមព្រៃចេះក៏មានដែរហើយក្តាមជ័របងប្អូនប្រភេទក្តាមជ័រហើយក៏ស្បូរដែរវាមេឃភ្លៀងអញ្ចឹងវាចេញពីរុនមកហើយតោះឥឡូវបងប្អូនតោះទៅទស្សនាតាមផ្លូវទាំងអស់គ្នាតើវាមានកលុកកលាក់មិនដែរបងប្អូននេះបងប្អូននេះជាផ្លូវដែលយើងដើរចូលទៅបងប្អូនវាទេសភាពវាបែបហ្នឹងបងប្អូនមានព្រៃមានវាលមានកូនដងកូនអីគេដែលថាវាព្រំដីព្រំអីគេហ្នឹងបងប្អូនហើយយើងក៏ចូលមកទៅខាងក្នុងក៏មានព្រៃកង្កាងអញ្ចឹងណាហើយទៅដល់មកខាងនេះក៏វាវាលដល់នេះវាលហើយនេះផ្លូវដែលយើងទៅហើយយើងមិនទៅផ្លូវនេះទេយើងទៅតាមផ្លូវនេះយើងបុកទៅនេះហើយយើងឆ្លងមកប៉ោយភ្នំនេះមកតិចទៀតបានឡើងពីអាភ្នំទៅចុះខាងនោះដល់កន្លែងយើងដែលទៅគួរដល់យើងរើសខ្យងបងប្អូនមិញភ្លៀងប្រេះឥឡូវចាប់ដើមចូលមកដល់ព្រៃនឹងជ្រៅចាប់ដើមភ្លៀងយកមកឥឡូវខ្លាំងទៅហើយបងយើងបានធ្វើរោងព្រៃខ្លួនខ្ញុំសើមទឹកជោគបងប្អូនហើយអូននេះដល់ថតជឹកដល់ចប់អត់ទេបងប្អូនចាំទស្សនាអរគ្នាបើសិនតែចប់បាត់អែហ្មងបងប្អូនខ្ញុំភ្លៀងមកទេហើយខ្យងយើងក៏មិនបាក់មើលទេតែយើងដើររយហ្នឹងតែទៀតបងប្អូនឥឡូវយើងដើរដល់ពាក់កណ្ដាលផ្លូវនេះហើយឥឡូវក៏មានគេកន់ឈើជាកណាត់ចឹងណាឥឡូវយើងចាប់ដើមឲ្យដើរកន្លងឈើទៅមួយទៅបើដើរលឿនពេកកុំឲ្យវាទាក់ដួលហ្នឹងបងប្អូនតែនេះផ្លូវដើរហើយដល់ខាងមុខមានព្រែកមួយទៀតបងប្អូនដល់ខាងមុខមានព្រែកទៀតហើយមានដើមចាដើមអីហ្នឹងបងប្អូនហើយក៏មានដើមអស័យដើមអីដែរដើមអស័យគេហៅអស័យផ្អែមអស័យចិនគេហ្នឹងបងប្អូនមិនឃើញយើងនិយាយអត់ទៅបានលឿនបងប្អូនឥឡូវយើងដល់ហើយទីតាំងដែលយើងដាក់អីវ៉ាន់ចុះហើយក៏យើងចាប់ដើមចងតង់ចងអីប្រក់កុំឲ្យមេឃភ្លៀងសើមកន្លែងយើងធ្វើជាមុខម្ហូបអញ្ចឹងបងប្អូនហើយកន្លែងនេះដល់បងប្អូនយើងធ្វើកន្លែងលក្ខថាពីមានឈើមានអីអញ្ចឹងទៅស្រួលយើងដាក់អីវ៉ាន់ចុះតែយើងអង្គុយលើអីបងប្អូនព្រោះតែមេឃភ្លៀងវាពិបាកមកបន្តិចដោយសារអីរឿងប្រកាត់ភ្លើងហ្នឹងវាទឹកវាហូរមកចេះដីវាទំនាបដីវាឆិតចេះដល់ហើយយើងប្រកាត់ភ្លើងនេះវាហូរមកទៀតយើងនឹងរកដីមកធ្វើជាធ្វើឲ្យទូលសម្រាប់កាត់ភ្លើងបងឥឡូវនេះយើងរើវ៉ាន់យកបិទយកថៅចាប់ឈើបងចាប់ឈើយកមកធ្វើឲ្យជាគេហៅបោះតង់ឬក៏អ្នកខ្លះគេហៅថាបោះជំរុំអ្នកខ្លះគេហៅឲ្យដំណាក់ធ្វើដំណាក់របស់យើងស្នាក់នៅមួយផ្លេតហ្នឹងបងបងប្អូនឥឡូវយើងចាប់ដើមទៅដកជំរុំចាស់នោះជំរុំចាស់ខ្ញុំដែលធ្វើលើកមុនបងប្អូនឥឡូវយើងយកមកធ្វើឲ្យរោងសម្រាប់យើងមកដាក់ខាងនេះវិញព្រោះឥឡូវវានៅខុសគ្នាប្រហែលជា20ទៅ30ម៉ែត្រទេឥឡូវយើងដើរទៅនាំដល់ហើយមេឃភ្លៀងទៀតបងប្អូននិយាយរួមទៅពិបាករឿងការថតមែនទែនហ្មងអូយវាងបងប្អូនហើយណាមួយកាមេរ៉ាយើងវាខ្លាចទៅវាមិនមែនកាមេរ៉ាអេមគេត្រូវទឹកបានណារបស់យើងត្រូវទឹកបានដែរតែដល់អស់លុយហ្នឹងគេហៅថាខូចតែហ្មងឥឡូវមកដល់បងប្អូននេះគឺជាជំរុំរបស់ខ្ញុំមុនអានេះសតតែឆ្អឹងទេលេងដកឆ្អឹងហ្នឹងយកទៅធ្វើឆ្អឹងនៅខាងនោះវិញយកទៅប្រក់បងប្អូនហ៊ានមុនយើងដកយកទៅទានេះចេញបងប្អូនមកធាក់ត្រូវក្បាលយើងយើងដកជ្រៅដែរហ្នឹងមានគ្រូទៅនោះមកផ្លាក់ដី
បងប្អូនលើតង់យើងចងហើយបងប្អូនហូរស្អាតមែនទែនបងប្អូនហើយណាមួយភ្លៀងប៉ុណ្ណាក៏ភ្លៀងទៅអត់ខ្លាចបងប្អូនលែងខ្លាចភ្លៀងហើយចងតង់ហើយក៏ខ្លួនខ្ញុំឡើងសើមជោគឡើងហូបវិញហ្នឹងហើយនោះបងប្អូនមើលទៅខាងមុខបងប្អូនអូទេស្អាតបងប្អូននេះកន្លែងខ្ញុំទៀតខ្ញុំនឹងទៅរើសងារភក់ហ្នឹងហើយងារភក់នេះបងប្អូនខ្ញុំយកមកផ្ទះខ្ញុំលក់សល់បងប្អូនឥឡូវខ្ញុំយកមកធ្វើជាមុខម្ហូបអាំងឲ្យបងប្អូនទស្សនាមើលហើយក៏ខ្ញុំទៅហូបហើយខ្ញុំក៏ទៅរើសងាវយកទៅលក់បន្តឲ្យបងប្អូនគាត់កំងទៀតបងប្អូនស្អាតបងប្អូនណានៅអែមហ្មងបងប្អូនទៅរកជាកំណល់កណាត់ឈើយកមកទ្របដាក់អីវ៉ាន់ទាំងអស់គ្នាបងប្អូនព្រោះមិនភ្លៀងយើងអត់មានកន្លែងដាក់អីវ៉ាន់ទេបងប្អូនហើយក៏អត់មានអីកលគ្រឿងក្រល់គ្រឿងក្រៅបងប្អូនគ្រឿងក្រៅបងប្អូនណាបងប្អូនណាឥឡូវយើងដើរទៅមុខត្រង់ហើយក៏យើងមានកណាត់ឈើខ្ញុំមើលឃើញហើយឥឡូវខ្ញុំលើកអត់រួចខ្ញុំទៅប្រមីលវាទៅមីលបន្តិចញ៉ាំគាត់នេះមើលទៅស្អាតហ្មងស្អាតមែនទែនស្អាតវាធ្ងន់ពេកខ្ញុំលើកអត់រួចឥឡូវនេះឲ្យបងប្អូនមើលទៅស្អាតហ្មងសិននៅចិត្តផ្ទះយកទៅផ្ទះគាត់ដាក់ទឹកហូបខ្វេបងប្អូនអែមបងប្អូនឥឡូវវិលមកចូលក្នុងតំណាក់យើងហើយបងប្អូនហើយហត់ដែរឥឡូវមេឃក៏ភ្លៀងចឹងឥឡូវយើងបែកយើងក្នុងជោគអាវហ្មងមិនមានមិញឥឡូវចាប់ដើមរើវ៉ាន់ពីធុងទៅចូលចេញយកធុងត្រូវទូទឹកយកមកលាងវាតែកន្លះទឹកដីនេះបងប្អូនឥឡូវមិញខ្ញុំបានបោះបកគោចក្រានរួចរាល់បងប្អូនឥឡូវយើងចាប់ដើមសោះសាយគ្រឿងយើងហ្នឹងមានទឹកខ្ទឹមជ្រក់ហើយមានទាំងគ្រឿងឆ្មាហើយនឹងអំបិលស្ករប៊ីចេងហើយម្ទេសបងប្អូនខ្សែយើងយកមកបុកទឹកត្រីក៏កងអាំងញៀវហើយមានបន្លែជីយើងយកមកស្ទាប់បងប្អូននេះក៏អែមណាស់បងប្អូនហើយចាំមើលទៅទៀតយើងនឹងយកចេញពីថងមកពេលដល់យើងអាំងញៀវឆ្អិនតើរសជាតិឆ្ងាញ់ប៉ុណ្ណាចាំទស្សនាបងប្អូនឥឡូវកាត់ភ្លើងបងប្អូនបងប្អូនឥឡូវភ្លើងយើងចាប់ដើមឆេះហើយយើងក៏ពេលតំណេដល់អង្គុយធ្វើអីតែយើងបុកត្រីរឹងចាំហើយពេលដល់ថាងាវឆ្អិនបងប្អូនងាវភក់អាហ្នឹងគេហៅងាវភក់តែយើងទុកក្បិតមែននេះសិនទុកខាន់ក្រូច
lấy những cái rơi vẫn chơi màu pra đá thì tiếp đang đặt green cây bao so chơi một tết tâm so tâm mấy không con bốc tam nồi trong nóng nên trôi chết trong đặt trong nhánh đã hơn là chết lấy liên ta bao đi chân sai dương cho một cái là tam plei tam ấy mà mình liên tiết đây châu là một phần được subscribe cho kênh phần đi train đánh chơi tụ chơi canh lại quyết món này tầm mũi xong con tầm nhưng đã tràn tích bột đây có một cái ai chỉ sằng em chỉ hơi sằng em cạp hộp về tôi chán cho ba đang tập tôi vâng tập đây thấy này hú tao nó nè tao nó té tao nó tập leo dưới chấp đam xe ở đây trong tờ rô còn hai vừa mình rô ban làm mà làm mồm đấy lấy tờ rô máu từ tại vì trong xe hết dương từ cặp ô riêng không tích đặt của anh nghiệp phút ở sấy việc điều ngài ban đặt hàng xây dương đại trực tiếp là chẳng sọt thực tế vì ai chơi lụt lư phải chẳng dương từ rô còn hai một con đúng không đây cặp ô giờ cho mặc cô miền sạt riêng muốn nè đó có đáy đó tốt đó có nè đáy nè lấy tất tây bọc hỏi ấy một phần dương kia mà bàn xây trong nó dương hộp ban này đánh mặt nát bạn tục hơn vừa đang về chừng nuôi cùng lạng này tất tây bọc phần non tiếp đã đang muốn nó nòm nhiều chắn không con để cặp cứ ô không đúng rồi chết rồi chết này nhanh ngon làm lúc luôn là tim thôi nè tục thân không con thì tiếp bàn phơi ạch về hơi chập tạm gì hộp mà mặt thân cái này hộp cá đó mình làm bao hộp cá đó bao hộp cá đó phơi ạch riêng rồi chặt tật nó em bạn chặt tật nó ở đi rồi này rồi còn nó đặt lọc mũi hết mòn nhiều chân nha không cái thay giờ chơi nhỉ giờ chơi nhá nè này đây là cái thay tiếp nhanh ngập lên khe chúng ta đang đặt nhớ ăn không con lấy nhiều dân ăn bàn ăn tôi đó không con thì complex bông bồn chấm tu na nhiều nhom ăn được ngọt thế ta ngay như mình ngay nhom bồn chấm mưa một trong sân bồn mà tôi không có na đi chơi video đấy để ta có sân bông bồn nó chết nóng của nhom hai bông bồn hộp chung này phù với ngay nhom bồn này quà phê này của em nữa rồi con chấm làm hộp hai nhom bồn nhiều ăn mùi tâm chuộng biết rồi
นี่ตักไตรของกูนะตักเดือดกูเต็มเลยngay tiết em nào tự nhiên miếng chí cướp múc nhá đạn cho môi salad rồi loạn nó còn trọc rồi tập leo con hay năng tầm bốn tầm túa rồi chết mình tranh kia một ngành được nè tam tầm nôi cho nó chật nữa không ngon ôi hơi chết một con lời dừng hộp hỏi tại trong vậy là nhiều thời gian ăn lắm dương hộ to nó thì lợi dương chập đợm rồi xâm rạm tích ở mấy kia rèn thì tới dương to tư nhiều phụ ở bông ôn đây còn mong thời chậm dương màu vĩnh còn dương hụt nhiều mình to tại còn hà video này mình là phần năng bông ôn video này rồi mình chọc ăn phần năng hàng bye bye.